កម្ពស់ទឹកខាងមុខទ្វារ 5.25 ម៉ែត្រស្រោចចុះមួយ.6.6 ម៉ែត្រធៀបនឹងកម្ពស់ទឹកអតិបរមា 6.25 ម៉ែត្រកម្ពស់ទឹកខាងក្រោយទ្វារ 8.25 ម៉ែត្រ
គឺតាក់ទងទៅនឹងស្ថានភាពទឹកចានៅឯខាងរាជធានីភ្នំពេញចឹងឃើញថាប្រឹងនេះគឺបានស្រកបន្តិចហើយចាចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ចឹងតែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះចាខ្ញុំសូមអរគុណសូមជម្រាបលា